ចិត្តល្អកំរောរបានម៉ែនចំពោះមិត្តមួយនេះប្ររូបខូបស្កောគ្នា10ឆ្នាំសត្រីម្នាក់ចេះលុយ7400ដុល្លារបាម៉ៅសាកុនមើលតែពីអ្នកមិត្តតែបំណងបាទបងប្អូនມັນធម្មតាម៉ែនបាត់ថ្មីថ្មីនេះផ្ទូកាតចាត់បារំពេញ TikTok បាក្រោយពីនារីវ័យ19ឆ្នាំជនជាតិម៉ាឡេស៊ីម្នាក់បាទគឺបានពញ្ញាអារម្មណ៍ បាមិត្តចិត្តស្នាត់ដោយម៉ៅសាកុនមួយទាំងមូលមើលគុនតា២អ្នកមិត្តភ័ក្ដិមកចាស់ករណី TikTok ឈ្មោះថាអារៀនណានាបាក៏បានអ្នកដឹងផនថាបាខ្ញុំបានស្គាល់មិត្តភ័ក្ដិខ្ញុំម្នាក់នេះជាង១ឆ្នាំហើយហើយពួកយើងជាមិត្តភ័ក្ដិល្អនឹងគ្នានាងជួយខ្ញុំច្រើនណាស់បាហើយដូចនេះខ្ញុំចង់បញ្ញាអារម្មណ៍នាងខ្លះនៅក្នុងឱកាសពួកយើង បានស្កល់គ្នាជាងដល់ឆ្នាំបើយុវតៃរុកនេះបានមតហេមកដឹងទីថានៅពេលតែមិត្តភ័ក្រខ្ញុំសួរថាខ្ញុំចាយអស់ប្រមាណខ្ញុំក៏ប្រាប់ត្រង់ត្រង់ថាគឺចាយអស់ប្រមាណជាង1600រៀលគិតស្មើនឹងប្រមាណជា777ដុល្លារអតិថិជនគឺប្រមាណជាង377ដុល្លារចឹងវាឈិត400បងប្អូនតាតែតាមពិតខ្ញុំមិនបានមកសារតែមួយទេ តែខ្ញុំបាទមិនដឹងថាគេធ្វើរបៀបណាហើយខ្ញុំក៏មិនដឹងពីវិធីតํานេកតំណងតែខាងរោងក៏ដែរតែខ្ញុំជ្រើសរើសយកវិធីទិញសម្បត្តិ80%នៃរោងកុនចំនួនវិញបាទដោយមួយសានេះគឺមានកៅអីទាំងអស់ចំនួន90កៅអីបាទហើយក៏បាទទិញអស់70កៅអីបាទហើយຕົកតើជួរមុខមួយជួរព្រោះខ្ញុំកថា គ្មានណាលចង់អង្គីមើជួងមុខនោះទីបាត់ហើយវាគឺក៏ដូចជាការកិតទុកមួយសាលគឺយើងមើតែពីអ្នកសបាយនឹងរំភើបចិត្តយ៉ាងខ្លាំងបាទបងប្អូននឹងជឿថាហ្វិតជាមិនធម្មតាណាបាទម៉ៅរងកុនជួបាទមើតែពីអ្នកមុតភ័ក្រសំណពាត់ចិត្តតែម្ដងបាទនេះជារឿងដែលថាដល់3មុតភ័ក្រល្អចេះជួយគ្នាអញ្ចឹងណាគឺគាត់ចង់កញអារម្មណ៍មុតភ័ក្របាទសំប្រាយ ມື້ກ່ອນຕະປີແນ່ແຕ່ມາດອງບາດປະຕິມານໄດ້ທີ່ມີຕາມປະເດດໃດບາດສົມອគុណສົມກຽດນີ້